ជម្រាបសួរអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូខ្ញុំបាទតាន់អភិសរម្ដងទៀតហើយបាទយ៉ាថ្ងៃនេះគឺខ្ញុំមានរឿងចែករំលែក4រឿងបាទចំនួន4វីដេអូជាក់ស្ដែងមកពិតពិតឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូលទៅមើលទស្សនាវីដេអូនឹងទាំងអស់គ្នាតោះថតឲ្យបុរសម្នាក់គាត់អត់ដឹងថាថតជាប់ What the អូអ្នកនរគ្នានោះឃើញហើយឃើញអង្គុយលើដើមឈើហ៎ ព្រាយព្រាយព្រាយ ម៉ែភ្លើងព្រាយចូលឃើញនៅម៉ោងប៉ុន្មានចិត្តភ្លឺនេះព្រោះមេឃយើងយើងភ្លឺដែរ អូនព្រាយ ព្រាយអ្នកនរគ្នាសង្ស័យថតនោះថតទងបែរជាម៉ោង4ម៉ោង75អីនេះបាទមកខាត់ពេកយើងចូលទៅមើលវីដេអូមួយទៀតស្ដាយស្ដាយអ្នកនរគ្នាយល់មែនសូមចង់ចង់ខ្លាចទៅពេលអញ្ចឹង មុខនេះអត់មែនជាមុខមនុស្សក្មេងទេជាមុខមនុស្សចាស់អាហ្នឹងហើយបែបឲ្យស៊ីឃើញវគ្គមុនហ៎ស៊ីអាលើដើមឈើណា ហ្នឹងហើយ ម៉ែអ្នកនរគ្នាមុខមុខ អាហ្នឹងហើយ គឺរួមអ្នកនរគ្នា មុខ ខុស សមានឈាម ខុសមនុស្សអានាងមុនប្រូស៊ីមកម្នាក់ឯងណាឥឡូវថ្ងៃនេះមកជុំក្រុមការងារ មុខនេះរីបវិញបុកបើមួយនេះមុខ អឺ ក៏មាន ចូល ចលនា យ៉ា នៅសៀមបងប្អូនមានឈាមទៀតធ្លាក់តាមភ្នែកធ្លាក់តាមមុខ មុខដូចអាមុខដូចគេកាប់ពី ចូលអ្នកនរគ្នាដំបងគ្រាន់តែនៅស្ងៀមធម្មតាតែដល់ពេលយូរទៅអង្គើឲ្យឃើញឈាមហូរតាមនេះឥឡូវយើងកុំឲ្យខាត់ពេលយើងចូលទៅមើលវីដេអូមួយទៀតយ៉ា ហ្នឹងហើយសួស្តីបងប្អូនទាំងអស់គ្នាតើតើជាមួយនឹងវីដេអូមួយហ្នឹងគឺថតចេញពីកាមេរ៉ាសុវត្ថិភាពអញ្ចឹងឥឡូវនេះ នោះមានមនុស្សដើរមក មានបុរសម្នាក់គាត់កំពុងតែធ្វើដំណើរមកបន្ទប់ទឹកដើម្បីធ្វើការបត់ជើងហើយនៅចុងវីដេអូបងប្អូននឹងឃើញស្ដែងស្ដែងតែម្ដងគឺវិញ្ញាណមិនដឹងថាវិញ្ញាណឬក៏យ៉ាងណាទេតែគាត់នៅថានៅពេលបុរសម្នាក់នឹងគាត់បានបើកបន្ទប់ទឹកគឺតិចទៀតអ្នកទាំងអស់គ្នានឹងឃើញបាទគាត់រកបត់ជើងខាងក្រៅទេបាទឥឡូវគាត់ទៅបើកបន្ទប់ទឹកអីអូខេថងអូខេឃើញទេអ្នកទាំងអស់គ្នា ម៉ែ បាទយើងឃើញក្នុងហ្នឹងយើងមើលដូចមនុស្សដែលគាត់នៅក្នុងហ្នឹងអញ្ចឹងណាប៉ុន្តែជាក់ស្ដែងនៅពេលដែលបរិះហ្នឹងគាត់ចេញពីបន្ទប់ទឹកនៅក្នុងហ្នឹងក៏ ជួយទ្វារបិទ ឥឡូវ ទ្វារបិទខ្លួនឯងទៀត slow motion បាទនេះឃើញទេបងប្អូនទាំងអស់គ្នា អឺ អញ្ចឹងយើងឃើញសមោពណ៌សមិនសមោដូចមនុស្សតែម្ដងតែគ្រាន់តែថានៅពេលដែលបរិះហ្នឹងគាត់រត់ចេញគឺសមោហ្នឹងក៏បាត់ដែរអាហ្នឹងយើងអ្វីដែលយើងឆ្ងល់ថងចំណុចហ្នឹង ខ្មោចពិតបាទអ្នកនរគ្នាឃើញទេវីដេអូមួយមួយគឺដាក់មកជាក់ជាក់ស្ដែងដល់គួរឲ្យខ្លាចមកអ្នកនរគ្នាវីដេអូយើងក៏ឈានដល់ទីបញ្ចប់សង្ឃឹមថាពុកម៉ែបងប្អូនអ្នកគ្នាចូលចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយ share ឬមួយក៏ subscribe channel ខ្ញុំម្នាក់មួយផងអ្នកនរគ្នាបាទអរគុណច្រើន។